ារម្មណ៍កថារបស់អ្នកបកប្រែចេញផលមិត្តអ្នកស្ដាប់ទីទីរបស់ដែលយល់ឃើញថាសិទ្ធិនេះមានប្រយោជន៍សម្រាប់មនុស្សគ្រប់រូបទើបខ្ញុំសម្រេចចិត្តបកប្រែជាភាសាខ្មែរដើម្បីឲ្យជនជាតិកម្ពុជាទាំងឡាយដែលចូលចិត្តការសិទ្ធិនិងស្ដាប់ចំណេះទាំងទូទៅតាមវីដេអូ YouTube ចំមានសេរីភាពផ្នែកហិរញ្ញវត្ថុអាចតាមអាចស្ដាប់និងក្រេបយកជាចំណេះដឹងពីសិទ្ធិនេះលោកគីហៅអេខើអ្នកនិពន្ធសិទ្ធិនេះគឺជាមនុស្សម្នាក់ដែលធ្លាប់បរាជ័យជាច្រើនដងនៅក្នុងមុខរបររបស់គាត់បន្ទាប់មកគាត់ក៏ទទួលបានការណែនាំពីមហាសេដ្ឋីម្នាក់អំពីរបៀបធ្វើអាជីវកម្មវិធីគិតនិងវិធីអនុវត្តនានាដោយពួកអ្នកនេះតែធ្លាប់បានធ្វើបានជោគជ័យនិងមានសេរីភាពផ្នែកហិរញ្ញវត្ថុហើយតែស្ថាតែគាត់ស្ដាប់និងធ្វើតាមការណែនាំទាំងនោះទីបំផុតក៏ទទួលបានការជោគជ័យពីពួកមហាសេដ្ឋីដែរខ្ញុំគិតថាមនុស្សជាច្រើននៅកម្ពុជាមិនទាន់មានសេរីភាពផ្នែកហិរញ្ញវត្ថុនៅឡើយទេដែលនៅខ្វះអ្វីណាដូច្នេះទីនេះនឹងប្រាប់ពីអ្វីដែលអ្នកនៅខ្វះខាតផលព័ត៌មានទាំងនេះក៏ជាចំណេះដឹងដ៏កម្រសម្រាប់ជនជាតិកម្ពុជាយើងដែលកំពុងបំរៀននៅតាមសាលាដូច្នេះទីនេះអាចជួយឲ្យមិត្តអ្នកអានមិត្តអ្នកស្ដាប់ទាំងអស់ទទួលបាននៅចំណេះដឹងបន្ថែមដើម្បីយកទៅប្រើក្នុងប្រកបមុខរបរជាជំនាញនិងជាពិសេសជោគជ័យផ្នែកសេដ្ឋកិច្ចហិរញ្ញវត្ថុមនុស្សគ្រប់រូបគឺតែមិនពោបានឬពីនេះខ្ញុំជឿជាក់ថាបើមិត្តអ្នកអានណាម្នាក់យកទ្រឹស្ដីសិទ្ធិនេះទៅអនុវត្តពិសេសធ្វើតាមការណែនាំរបស់អ្នកនិពន្ធនេះអ្នកប្រកបជាទទួលបាននូវសេរីភាពហិរញ្ញវត្ថុជាមិនខានការបកប្រែសិទ្ធិមានជាភាសាខ្មែរខ្ញុំបានប្រើជាភាសាសាមញ្ញដើម្បីឲ្យអ្នកអាននិងអ្នកស្ដាប់ងាយយល់ហើយលើកពីមួយចំនួនដូចជាឬកាយ៉ាងមិនខិតអីជាភាសាដែលយើងតែងតែប្រើពេលខ្លះអ្នកអាចគិតថាសរសេរខុសឬអានខុសតាមពិតនោះវាជាការសរសេរតាមភាសានេះទេដែលធ្វើឲ្យអ្នកអានងាយយល់ងាយស្ដាប់មិនពិបាកចាប់អត្ថន័យនៃពាក្យមួយចំនួនបុព្វកថាតើលោកធីហៅអីខ្លួនជាអ្នកណាហើយហេតុអ្វីបានជាខ្ញុំត្រូវអានសិទ្ធិនេះដើម្បីឲ្យអ្នកទាំងអស់គ្នាបានស្ដាប់អាចមានការឆ្ងល់ឬសង្ស័យពីដែលខ្ញុំធ្វើសិក្ខាសាលាម្ដងម្ដងពីព្រោះពីបង្គោលមកអស់ដែលនិយាយចេញពីមាត់របស់ខ្ញុំនោះគឺកុំជឿពីដែលខ្ញុំនិយាយអត់សោះសំបីតែនេះណាហេតុអ្វីបានខ្ញុំត្រូវនិយាយបែបនេះពីព្រោះអ្វីដែលខ្ញុំនិយាយទាំងអស់គឺសុទ្ធតែចំពីបទពិសោធន៍តក្លងរបស់ខ្ញុំផ្ទាល់ពុំមានគំនិតឬការយល់ឃើញណាមួយដែលពិតប្រាកដឬត្រូវទាំងអស់នេះគឺគ្រាន់តែជាលទ្ធផលទទួលបានតែឡើងចំពោះខ្លួនខ្ញុំផ្ទាល់ប៉ុណ្ណោះជាលទ្ធផលមួយដែលពួកគាត់ស្ងប់ស្ងាត់ជាខ្លាំងតែបានកើតឡើងនៅក្នុងជីវិតអ្នកដែលចូលរួមសិក្ខាសាលារបស់ខ្ញុំប៉ុន្តែទោះបីជាខ្ញុំនិយាយបែបនេះក្តីខ្ញុំក៏ជឿថាបើអ្នកណាប្រកាន់ជាប់នឹងធ្វើតាមអ្វីដែលអ្នកបានរៀនសូត្រពីសិក្ខាសាលានោះជីវិតអ្នកនឹងមានការផ្លាស់ប្ដូរខុសពីមុនជាមិនខានយ៉ាងទីចូលគុំអានសិក្ខាសាលានេះលេងឬស្ដាប់វីដេអូនេះលេងប៉ុន្តែអ្នកត្រូវសិក្សាវារហូតដល់កម្រិតមួយដែលអ្នកគិតថាខ្វះវាមិនបានបន្ទាប់មកទៀតអ្នកនាំយកឱកាសទាំងនេះទៅប្រើពីក្នុងជីវិតរបស់អ្នកផ្ទាល់ពីបើគ្រឹះស្ដីណាប្រើទៅទទួលបានផលល្អសម្រាប់អ្នកសូមអ្នកជួយទៅប្រើនិងធ្វើតាមវាទៀតចុះប៉ុន្តែបើគូកាណាមិនផ្ដល់លទ្ធផលល្អដល់អ្នកទៀតជួយអ្នកបងយល់ចិត្តខ្ញុំជឿថាខ្ញុំអាចកត់តាមការយល់ឃើញរបស់ខ្ញុំខ្លួនឯងផ្ទាល់ប៉ុន្តែពីមុនដល់រឿងវិកនេះប្រាក់អាចជាសិទ្ធិរបស់បងប្អូនដែលអ្នកមិនធ្លាប់បានអានពីមុនមកអ្នកស្ដាប់ទៅដូចជាខ្ញុំមានទំនុកចិត្តលើខ្លួនឯងពីពេលប៉ុន្តែការពិតនេះសិទ្ធិខ្លួនវាអាចជួយបំពេញនៅចំណុចខ្វះចន្លោះនៃអ្នក
ទៅវិញបំណងប្រាថ្នាដែលកងចង់បានជីវិតជោគជ័យនៃការអនុវត្តអង្គទទួលបានជោគជ័យពិតប្រាកដអ្នកអាចនឹងរួចមកហើយថាខណៈនេះចំណុចខ្វះខាតទាំងនៅទីធំធេងណាស់អំពីមេឃនេះមានមានអំពីផ្លៃពីទេដែលអ្នកឆ្លងអាចពុទ្ធសិទ្ធិពីគោលទីឆានក្នុងទីនេះក៏ឡងទុកមកឬក៏អ្នកឆ្លងណាស់ស៊ីទីកសាឬក៏ជួយវាបណ្ដុះបណ្ដាលសិក្ខាសាលាផ្លៃផ្លៃព្រមទាំងរៀនសូត្រនៅទីនេះជួយអត់ខ្លាចជាអ្នកនេះដែលយ៉ាងច្រើនពុទ្ធិសក់នេះមិនថាជាអ្នកអាចជួយអ្នកឬមេសាឬអូនឡាញឬតែតាមអ៊ីនធឺណិតឬអាជីពកម្មតុកឬត្រីតាមមានអ្វីខ្លះដែលកើតឡើងជីវិតមនុស្សជាច្រើនអាចនិយាយថាវាស្ទើរតែគ្មានពួកគេមានអារម្មណ៍របស់ខ្លួនញឹកញាប់កើតឡើងនៅក្នុងជីវិតដ៏ខ្លីតែគំបន្ទាប់មកសោះតែត្រឡប់ទៅអត់មកលើក្តីនេះញឹកញាប់នោះបាក់ទុកតាមចិត្តបញ្ហាទីបំយើងក៏បានឃើញនៅចំណោមតែជីវិតក្រុមមានដែលអ្នកមិនអាចជីវិតបានទីគឺថាប្រសិនបើស្នូលនៃមនសិការឬក៏គម្រោងផែនការហិរញ្ញវត្ថុរបស់អ្នកមិនព្រមត្រូវបានកំណត់ថាត្រូវតែទទួលបានជោគជ័យនេះទៅមិនថាអ្នកឯងមានដល់ឋានៈឬអ្នកចេះដល់ឋានៈទេហើយទោះបីជាអ្នកឯងធ្វើអ្វីក៏ដោយអ្នកប្រកបជាមិនអាចផ្លាស់ប្ដូរអ្វីបានហើយគំពោះមិនប្រកបនេះជានឹងបកស្រាយបំភ្លឺនៃការសម្ញាក់តែថាហេតុអ្វីបានជាមនុស្សមានចំនួនត្រូវចាមកឲ្យខ្លាចជាអ្នកឲ្យអ្នកខ្លះទៀតបែរជាមានជោគវាសនាត្រលំអាក់ទៅ